រមណីយដ្ឋានអេសីបតមៈហៅថាភ្នំស្វាយស្ថិតនៅក្នុងសង្កាត់បឹងកន្សែងក្រុងបានលុងដែលរងការរំលោភបំពានរបស់បង្គោលព្រំដីជើងភ្នំស្វាយក្រោយត្រូវក្រុមឈ្មួញបោះបំពានយកធ្វើជាកម្មសិទ្ធិរមណីយដ្ឋានអេសីបតមៈហៅថាភ្នំស្វាយស្ថិតនៅក្នុងសង្កាត់បឹងកន្សែងក្រុងបានលុងដែលរងការរំលោភបំពានរបស់បង្គោលព្រំដីពីសំណាក់ក្រុមឈ្មួញត្រូវបានកម្លាំងនគរបាលក្រុងដឹកនាំដោយលោកអភិបាលក្រុងសហការជាមួយនឹងអាវុធហត្ថក្រុងនិ
ដែលមានបុណ្យស័ក្តិធំនិងជាអ្នកមាននិងមានអំណាចនៅពីក្រោយទៀត ប្រភពដដែលបានបន្តថាដីតំបន់នោះមានហាងឆេងខ្ពស់ដូច្នេះហើយបានជាមានការតាក់ទាញឲ្យមានការរំលោភយកយ៉ាងកក្លឿតដូច្នេះទោះបីជាយ៉ាងណាក្តីនៅក្នុងប្រតិបត្តិការចុះពិនិត្យនិងដកបង្គោលពីសំណាក់អាជ្ញាធរលោកអភិបាលក្រុងបានលុងគឺលោកអុកសំអុលបានថ្លែងថាលោកនឹងធ្វើការស្រាវជ្រាវរកអ្នកដែលបោះបង្គោលកំណត់ព្រំយកដីភ្នំស្វាយធ្វើជាកម្មសិទ្ធិដើម្បីនាំខ្លួនមកផ្ដន់ទីតូចទៅតាមផ្លូវច្បាប់ឲ្យខណ្ឌតែបាន